ខ្ញុំគឺជាអតីតកម្មការនីរោងចក្រគឺខ្ញុំនឹកនឹកដល់ខ្លួនឯងពីមុនមែនទែនហើយខ្ញុំសប្បាយចិត្តហើយក៏អាចនិយាយបានថាមានមោទនភាពបន្តិចបន្តួចសម្រាប់ខ្លួនឯងដែលខ្លួនឯងអាចជួយទៅដល់ប្រជាពលរដ្ឋខ្មែរប្រជាជនខ្មែរក៏ដូចជាបងបងកម្មករកម្មការនីដែលគាត់ធ្វើការដូចខ្ញុំពីមុនខ្ញុំជាកម្មករកម្មការនីឥឡូវនេះបងប្អូនដែលគាត់ជាកម្មករកម្មការនីក៏អាចដាក់ពាក្យបងរំលោះយកម៉ូតូពីខ្ញុំផ្ទាល់ហាងប្រាក់សម្បត្តិដោយអត់ចាំបាច់ចំណាយលុយសូម្បីតែ100លុយខ្មែរជូនទូរស័ព្ទគាត់មួយគ្រឿងជូនកដោគាត់មួយឈុតហើយចាំតែ2ម៉ោងបានជីអស់លទ្ធភាពបងផ្ដាច់ហើយបានស្លឹកឆ្នោតយកឡានយកម៉ូតូទៀតជាកម្លាំងចិត្តទៅកាន់បងបងមិនថាបងបងកម្មការនីកម្មកររោងចក្របងបងកម្មករសំណង់ឬក៏បងបងដែលគាត់កំពុងតែខ្វះខាតអីមានតែប្រឹងប្រែងតស៊ូហើយឲ្យចង់ឲ្យបងបងតាគ្នាថាសំណាងប្រកាសជាមានសម្រាប់មនុស្សម្នាក់ម្នាក់ឲ្យតែយើងប្រឹងប្រែងប៉ុន្តែមិនមែនមានន័យថាយើងត្រូវតែដេកចាំសំណាងទេ ពេជ្រពេជ្រនឹកស្រណោះខ្លួនធ្លាប់ជាកម្មការនីរោងចក្រគ្រីយករង្វាន់រថយន្តចាប់ជូនអតិថិជននៅតំបន់ផ្លូវវិញស្រេងទាំងលើកពាក្យទាំងនេះជាកម្លាំងចិត្តទៀត។ រៀបសួរបងប្អូនទាំងអស់គ្នា Skinny ឥឡូវមានការបញ្ចុះតម្លៃមហាសែនពិសេសមែនទែនជាពិសេសណាមានការ promotion ឆ្លងឆ្នាំទិញ Skinny មួយថែមសលេជូនមុខ Elsa មួយដែលអត់គិតថ្លៃហើយ free សេវាដឹកទូទាំងប្រទេសធានាជូនបងប្អូនយកទៅប្រើអត់ត្រូវដូរលុយវិញចា៎ អ្នកជំនួញល្បីឈ្មោះពេជ្រពេជ្រម្ចាស់អាជីវកម្មហាងលក់ម៉ូតូប្រាក់សម្បត្តិនិងពេជ្រពេជ្រ Shop ត្រូវបានដឹងថាមានប្រវត្តិតស៊ូច្រើនក្នុងជីវិតពិសេសប្រវត្តិដែលធ្លាប់បំពេញការងារជាកម្មការនីរោងចក្រកាត់ដេរកាលពីថ្ងៃទី22ខែមិថុនាឆ្នាំ2025នេះលោកស្រីបានរៀបចំកម្មវិធីមួយយ៉ាងកក្រើកផ្សារទំនើប K-Mall នាតំបន់ផ្លូវវ៉េងស្រេងដើម្បីជួបអតិថិជនផ្ទាល់ទាំងផ្ដល់ឱកាសឲ្យពួកគាត់ពិនិត្យប្រឹក្សាទិញបង់រំលោះម៉ូតូក្នុងលក្ខខណ្ឌពិសេសក្រៅពីនេះពួកគាត់ក៏អាចជួបជាមួយតារាក្នុងចិត្តដែលល្បីឈ្មោះនៅកម្ពុជាផងដែរកម្មវិធីធំសម្រាប់គ្នានេះគឺជាការចាប់រង្វាន់រថយន្តទំនើបថ្មីស្រឡាំងមួយគ្រឿងជូនអតិថិជនដោយការចាប់រង្វាន់ផ្ទាល់ដែលតារាចម្រៀងស្រីអង្សគុណកញ្ញាគ្រាមកដល់តំបន់សម្បូរដោយកម្មការនីរស់នៅធ្វើឲ្យនាងនឹកឃើញគ្រីស្រណោះកាលពីអំឡុងបំពេញការងារជាកម្មការនីរោងចក្រដើម្បីក្រពះនិងការជួយដល់គ្រួសារកាលពីប៉ុន្មានឆ្នាំមុនមុនក្លាយខ្លួនជាអ្នកជំនួញថ្លែងបញ្ជាក់ក្នុងគ្រានេះលោកស្រីលើកឡើងថាជាកម្មវិធីពិសេសចំតំបន់ដែលសម្បូរទៅដោយបងប្អូនជាកម្មការនីទាំងផ្ដល់លក្ខខណ្ឌល្អសម្រាប់ពួកគាត់និងផ្ដល់ការកំសាន្តរីករាយសម្រាប់ពួកគាត់លោកស្រីបានបញ្ជាក់ថា ចាថ្ងៃនេះគឺយើងធ្វើការចាប់រង្វាន់ព្រឹត្តិការណ៍ចាប់រង្វាន់ឡាន Honda City RS 2025ជូនអតិថិជនមហាសំណាងរបស់ហាងម៉ូតូទំនើបប្រាក់សម្បត្តិបងចា មិនបានគេទិញតែម៉ូតូហ៊ានដាក់រង្វាន់ដល់ឡាន ដោយសារតែអញ្ចឹងបងបងប្អូនអ៊ំពូមីងអតិថិជនរបស់ហាងប្រាក់សម្បត្តិក៏ដូចជាប្រជាពលរដ្ឋខ្មែរមួយចំនួនធំគឺដឹងស្រាប់ហើយហាងប្រាក់សម្បត្តិឈរជើងមកជិត10ឆ្នាំហើយតាំងពីមានតែម៉ូតូឥឡូវនេះមានគ្រប់សាខាទាំងអស់ហើយសាខាធំសាខា10សាខាអញ្ចឹងគ្រាន់តែឡានមួយគ្រឿងខ្ញុំអាចនិយាយបានថាអត់អាចនឹងថាធ្វើជួយអតិថិជនអត់បានទេអញ្ចឹងការដាក់រង្វាន់ឡាននេះគឺចង់បញ្ជាក់ប្រាប់អតិថិជនថាហាងប្រាក់សម្បត្តិ ចង់ដឹងគុណទៅកាន់អតិថិជនទាំងអស់គ្នាដែលតែងតែជឿជាក់ក៏ដូចជាគ្រប់គ្រងហាងម៉ូតូទំនើបប្រាក់សម្បត្តិកន្លងមកមួយវិញទៀតគឺខ្ញុំយុទ្ធសាស្ត្រទីផ្សារនៃការដាក់ឡានជួយអតិថិជននេះគឺចង់ឲ្យអតិថិជនជឿជាក់ថាហាងប្រាក់សម្បត្តិនិយាយពិតធ្វើពិតមិនមែនមានតែនិយាយការនិយាយការសម្ដែងមិនមែនចេះតែនិយាយឲ្យតែហើយហើយហើយអត់មានឃើញឡានទេដាក់ឡានហើយចាំវត្តឡានកដាលផ្សារឲ្យបងប្អូនមើលជាក់ស្ដែងទៀតរដូវកាលទី3អ្នកចាប់ស្លឹកឆ្នោតជូនអតិថិជនមហាសំណាងរបស់ហាងម៉ូតូទំនើបប្រាក់សម្បត្តិគឺអ្នកនាងអោបសគុណកញ្ញាតែម្ដងរដូវកាលទី4រដូវកាលថ្មីឆាប់ឆាប់នេះខ្ញុំនៅតែដាក់ឡានជូនអតិថិជនមួយគ្រឿងទៀតបង បាទ ឡានតម្លៃប៉ុន្មានដែរអូនហើយ ឡាននេះតម្លៃ025បង បាទបាទ Honda City RS 2025នៅខាងមុខនេះផ្ទះអតិថិជនគាត់ចូលពេញហីតម្លៃជិត30000ដុល្លារបងគឺរក្សាមកយូរឆ្នាំហីអញ្ចឹងខ្ញុំចង់បញ្ជាក់ប្រាប់ថាហាងប្រាក់សម្បត្តិនៅពេលដែលចាប់រង្វាន់ជាអតិថិជនមិនមែនចាប់ដោយផ្ទាល់ដៃម្ចាស់ហាងយកដៃទៅចាប់ទេគឺកម្ពុជាតារាចម្រៀងដែលបងប្អូនគោរពស្រឡាញ់ចូលចិត្តមានគេឈ្មោះដែលគាត់មិនអាចលក់ credit កិត្តិយសគាត់មកស៊ីសនុកជាមួយនឹងម្ចាស់ហាងដូចខ្ញុំបានហើយមួយវិញទៀតអ្នកនាងអោបសង្គមកញ្ញាគឺជា idol របស់ខ្ញុំតាំងពីតូចបងចាមកពីរៀនអញ្ចឹងទៅកាន់ណាកូនសភៅទូច្រៀងបាត់គាត់ដើរមកពីរៀនតាមផ្លូវទៅដល់ផ្ទះចា បាទ ដោយសារអីម្ដុំនេះម្ដុំសាខេមកគឺសម្បូរទៅដោយបងបងជាកម្មករកម្មការនៃរោងចក្រខ្ញុំគឺជាអតីតកម្មការនៃរោងចក្រគឺខ្ញុំនឹកនឹកដល់ខ្លួនឯងពីមុនមែនទែនហើយខ្ញុំសប្បាយចិត្ត ហើយក៏អាចនិយាយបានថាមានមោទនភាពបន្តិចបន្តួចសម្រាប់ខ្លួនឯងដែលខ្លួនឯងអាចជួយទៅដល់ប្រជាពលរដ្ឋខ្មែរប្រជាជនខ្មែរក៏ដូចជាបងបងកម្មករកម្មការិនីដែលគាត់ធ្វើការដូចខ្ញុំពីមុនខ្ញុំជាកម្មករកម្មការិនីឥឡូវនេះបងប្អូនដែលគាត់ជាកម្មករកម្មការិនីក៏អាចដាក់ពាក្យបង់រំលោះយកម៉ូតូពីខ្ញុំផ្ទាល់ហាងប្រាក់សម្បត្តិដោយអត់ចាំបាច់ចំណាយលុយសូម្បីតែ100លុយខ្មែរជូនទូរស័ព្ទគាត់មួយគ្រឿងជូនកដោគាត់មួយឈុតហើយចាំតែ2ម៉ោងបានជិះអស់លទ្ធភាពបងផ្ដាច់ហើយបានស្លឹកឆ្នោតយកឡានយកម៉ូតូទៀតអញ្ចឹងមានអារម្មណ៍ថាខ្លួនឯងធ្វើបានច្រើនចាធ្វើបានល្អច្រើនសប្បាយចិត្តហើយគ្រាន់តែបងសួរព្រឺសបល់ ចាខ្លួនឯងយ៉ាងដូចម្ដេចដែរហើយចង់មានមតិអីនិយាយទៅកាន់បងប្អូនជាកម្មករកម្មការនេះឲ្យពួកគាត់តស៊ូនៅក្នុងខែបែបម៉េចទៅឥឡូវគាត់ស្ថិតនៅក្នុងចំណុចណាក៏ដោយ ចាបងអត់មានអីច្រើនទេមានតែជាកម្លាំងចិត្តទៅកាន់បងបងមិនថាបងបងកម្មការនីកម្មកររោងចក្របងបងកម្មករសំណង់ឬក៏បងបងដែលគាត់កំពុងតែខ្វះខាតអីមានតែប្រឹងប្រែងតស៊ូហើយឲ្យចង់ឲ្យបងបងតាគ្នាថាសំណាងប្រកាសជាមានសម្រាប់មនុស្សម្នាក់ម្នាក់ឲ្យតែយើងប្រឹងប្រែងប៉ុន្តែមិនមែនមានន័យថាយើងត្រូវតែដេកចាំសំណាងទេដូចឥឡូវហ្នឹងគឺពិបាករកលុយកន្លែងណាក៏យើងត្រូវចំណាយដែរអញ្ចឹងតតែយើងឆ្លៀតដើម្បីអីឆ្លៀតដើម្បីសទ្របបង្កើតទ្របយកទៅយកចំណូលអញ្ចឹងបើសិនជាបងបងអត់ទាន់មានម៉ូតូជិះបងបងអាចឆ្លៀតអន្សំមួយថ្ងៃ12000មួយថ្ងៃ8000មួយថ្ងៃ10000គ្រប់មួយខែជាងចាំយកមកបងអញ្ចឹងអតិជនមានរយៈពេលអន្សំលុយបងប្អូនមានរយៈពេលអន្សំលុយអញ្ចឹងមិនមែនថាអូកាន់លុយទាំងដុំទៅបានម៉ូតូជិះដូចគេនៅតែធ្វើការរោងចក្ររងថ្ងៃធ្វើសហុយអស់ប៉ុណ្នេះប៉ុណ្នោះធ្វើការសំណងរងថ្ងៃធ្វើសហុយអស់ប៉ុណ្នេះប៉ុណ្នោះមិនដឹងថាថ្ងៃណាបានម៉ូតូថ្មីជិះដូចគេបងប្អូនអាចមកបំពេញក្តីសម័យជាមួយនឹងអតីតកម្មការិនីរោងចក្រម្នាក់នេះគឺម្ចាស់ហាងម៉ូតូ។